ដោយដើមខែក្រោយបងប្អូនជាទីគោរពរាប់អានសម្រាប់ខណ្ឌពោធិ៍សែនជ័យផ្សារចំនួន4បិទនៅក្នុងរយៈពេលតែមួយហើយបើកវិញនៅក្នុងខែក្រោយដើម្បីឲ្យបងប្អូនធ្វើចិត្តកតាលេសាក៏ដូចជាបងប្អូនមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់បន្ទាប់ពីរកឃើញថាផ្សារទាំង4នេះស្ថិតនៅក្នុងតំបន់ក្តៅហើយខ្លាំងទៅជាបន្ទាត់ក្រហមមួយដែលមានករណីឆ្លងរីករាលដាលធ្ងន់ធ្ងរនៃជំងឺ កូវីដ-19បងប្អូនប្រជាពលរដ្ឋត្រូវតែគោរពឲ្យបានខ្ជាប់ខ្ជួនចំពោះការប្រកាសក៏ដូចជាសេចក្តីប្រកាសរបស់អាជ្ញាធរពាក់ព័ន្ធចំពោះបងប្អូនដែលមានបញ្ហាបើករណីដូចជាក្តៅខ្លួនឈឺបំពង់កហៀរសំបោររហ័តលហើយឈឺសន្លាក់ចុកដៃជើងមិនត្រឹមតែប៉ុណ្ណោះរោគដង្ហើមនិងហោះហត់ខ្លាំងនិងខ្លៃៗ ក៏ដូចជាកន្លែងផ្សេងៗមួយចំនួនទៀតករណីកូវីដ-19មួយរយៈចុងក្រោយឆ្លាតណាស់គឺរោគតែកន្លែងដែលមានលក្ខណៈប្រជុំជនតែប៉ុណ្ណោះដូច្នេះបងប្អូនបើអាចបើសូមមេត្តាកុំទៅកន្លែងដែលមានលក្ខណៈជួបជុំមនុស្សច្រើនដែលបង្កឲ្យមានករណីឆ្លងនៅមេរោគកូវីដ-19ដោយមិនដឹងខ្លួនបើសិនជាមានករណីដោយបានជម្រាបជូនខាងលើសូមប្រញាប់ប្រញាល់ជាបន្ទាន់ពីព្រោះថា នេះជារោគសញ្ញានៃជំងឺកូវីដ-19ពេញទីតែម្ដងនៅក្នុងរសៀលថ្ងៃទី15ខែមេសាឆ្នាំ2021នេះរដ្ឋបាលខណ្ឌពោធិ៍សែនជ័យបានចេញសេចក្តីសម្រេចបិទផ្សារចំនួន4ព្រមព្រំគ្នាតែម្ដងដែលជាកន្លែងបើកត្រូវបិទបណ្ដោះអាសន្ននៅក្នុងមូលដ្ឋានរបស់ខ្លួនដើម្បីទប់ស្កាត់ការចម្លងនៃជំងឺកូវីដ-19ចាប់ពីថ្ងៃទី ដល់ថ្ងៃទី2ខែឧសភាឆ្នាំ2021ផ្សារធំៗទាំង4នោះដែលកំពុងតែមានការបិទបណ្ដោះអាសន្នដោយសារតែផ្សារទាំងនោះបានរកឃើញថាមានករណីឆ្លងរីករាលដាលនៃជំងឺកូវីដ-19ហើយករណីឆ្លងទាំងនេះស្ថិតនៅក្នុងព្រឹត្តិការណ៍សាគមបើមកភ័យកុំភៈហើយអូបន្លាយរហូតមកទល់នឹងពេលនេះប្រមាណខែចុងក្រោយគឺត្រូវបានរកឃើញជាបន្តបន្ទាប់ដូច្នេះបងប្អូនប្រជាពលរដ្ឋត្រូវជ្រាប បបផ្សារទាំង4មានដូចជាផ្សារត្រពាំងថ្លឹងផ្សារឯករាជ្យ1ផ្សារទួលពង្រោបបផ្សារស៊ីនយូរីជាដើមផ្សារស៊ីនយូរីផ្លាសាដែលជាតំបន់បើមានករណីឆ្លងដូច្នេះបងប្អូនប្រជាពលរដ្ឋដែលធ្លាប់ទៅផ្សារទាំង4នេះឬមួយធ្លាប់ជាប់ពាក់ព័ន្ធផ្ទាល់ឬប្រយោលសូមប្រញាប់ធ្វើចាត់កតាលេខសារបាទដាក់ខ្លួនឲ្យនៅដាច់ដោយឡែកកុំឲ្យឆ្លងដល់អ្នកដទៃដែលពួកគាត់មិនដឹងអីនោះ ពាក់ព័ន្ធជាមួយនឹងសកម្មភាពទាំងនេះសូមបងប្អូនចូលរួមជាមួយនឹងរីរដ្ឋាភិបាលរបស់យើងបីកុំបីការពារក៏ដូចជាអនុវត្តឲ្យបានជាប់ជួននៅឆ្នាំទៅដល់ពិសេសពិសាលរបស់រដ្ឋាភិបាលនិងឆ្នាំទៅរបស់ក្រសួងសុខាភិបាលគឺត្រូវតែរក្សាគម្លាតមួយម៉ែត្រកន្លះឡើងទៅពាក់ម៉ាកឧស្សាហ៍លាងដៃជាមួយនឹងអាល់កុលឬសាប៊ូបាននឹងចែលមុននឹងប៉ះពាល់នឹងកាន់អ្វីមួយ បងប្អូនហើយមិនត្រឹមតែប៉ុណ្ណោះកុំចូលរួមជួបជុំផឹកស៊ីលេងល្បែងដែលបង្កើតឲ្យមានលក្ខណៈអាប់អួរជាពិសេសយើងមិនដឹងថានរណាម្នាក់បើផ្ទុកនៃជំងឺកូវីដ-19នោះទេសូមជម្រាបផងដែរថា កូវីដ-19សប្បាយចិត្តបំផុតនៅពេលដែលបងប្អូនមានលក្ខណៈជួបជុំនៅពេលដែលបងប្អូនភ្លេចខ្លួនបើដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like